ថ្ងៃនេះគឺវឹកវរនៅផ្ទះជាលៀបតាំងពីម៉ោង7រហូតដល់ម៉ោង7សន្តោបដោយសារសុបមួយឆ្នាំនេះអ្នកនរគ្នាមួយឆ្នាំដែលដាក់មកតែក្ហមងៀងហ្នឹងណាជាទៅតំមតបានមួយឆ្នាំហ្នឹងគឺមានការវឹកវរតាំងពីម៉ោង7ល្ងាចមកតែម្ដងហើយគាត់ថារសជាតិគេអែមដែរព្រឹងឡើងមកហើយមកហើយដល់កន្លែងអ៊ីស៊ូលីនតោះឥឡូវមុននឹងចូលទៅដល់ការធ្វើសុបមួយឆ្នាំហ្នឹងទៅទិញវ៉ាន់មួយអដមីនបន្តិចថ្ងៃនេះគឺពួកខ្ញុំធ្វើសុបឆ្អឹងជនីមកតេះតាមពិតត្រូវធ្វើមកតេះខៀវទេតែទិញមកតេះខៀវអត់បានក៏សម្រេចចិត្តថាធ្វើមកតេះពណ៌ក្រហមទៅឥឡូវហ្នឹងគឺពួកខ្ញុំដើរមកទិញឆ្អឹងជនីហើយអ្នកទាំងគ្នាឆ្អឹងជនីគឺពួកខ្ញុំទិញមកល្មមមកអាចញ៉ាំអស់ហើយព្រោះដោយសារគ្នាបន្តិចដែរគេនឹងតែញ៉ាំអីនៅតែជាលៀបហ្នឹងណាបន្ទាប់ពីទិញហើយគិតលុយគិតរិចហើយបានយកមកដាល់ហើយចាប់ផ្ដើមលាងទឹកលាងអីវាដើម្បីសម្អាតមុននឹងយកទៅដាក់ស្ងោហ្នឹងណាហើយតម្មតបានសុបឆ្អឹងជនីមកទេក្ហមមួយឆ្នាំហ្នឹងនេះឲ្យគាត់ថាឆ្អឹងជនីនេះគឺមកងាស់តាំងពីម៉ោង7រហូតដល់ម៉ោង7:10ព្រោះមើលតាមក្បួនវិធីសាស្ត្រនៃការធ្វើគេទៅគឺគេធ្វើអញ្ចឹងណាហើយពួកខ្ញុំសាកធ្វើដែរទេបន្ទាប់ពីយើងលាងសម្អាតឆ្អឹងជនីបានរួចរាល់អស់ហើយចាប់ផ្ដើមបើកទឹកដាក់ឆ្នាំងយកទឹកដាក់ដាំឲ្យពុះហើយអ្នកទាំងគ្នានៅពេលដែលដាំទឹកហ្នឹងកុំភ្លេចដាក់ខ្ទឹមចូលផងដើម្បីកាត់បន្ថយជាតិឆ្អាបរបស់ជើងឆ្អឹងជនីឈូកចេញតែជើងឈូករហូតយីទៅថ្ងៃនេះច្រឡំហើយយើងអាចលួចដាក់គ្រឿងដាក់អីបន្តិចមកដើម្បីឲ្យឆ្អឹងជនីដែលយើងស្ងោរហ្នឹងមានជាតិស្រាប់អញ្ចឹងណាហើយបញ្ជាក់តិចទឹកហ្នឹងគឺយើងអាចយកធ្វើទឹកសុបឆ្អឹងជនីហ្នឹងបានទេយើងត្រូវធ្វើទឹកសុបមកតាំងទៀតបន្ទាប់ពីយើងដាក់ទឹកពុះហើយដាក់ឆ្អឹងជនីចូលហើយយើងក៏បិទវាទុកចោលចំនួន1ម៉ោងជាង2ម៉ោងហើយប្រើភ្លើងតិចខ្លាំងមែនតើអ្នកនរគ្នាហើយឆ្លៀតពេលហ្នឹងយើងចាប់ផ្ដើមមកបេះមកតេះកិនមកតេះដើម្បីយកទៅធ្វើជាគ្រឿងខៅសម្រាប់ស៊ុបហ្នឹងណាស៊ុបនេះគឺមានបន្លែតែមួយមុខហ្នឹងទេគឺមកតេះនឹងឯងអ្នកនរគ្នាបន្ទាប់ពីបេះមកតេះហើយយើងត្រូវកិនវាឲ្យម៉ត់បែបនេះតែកុំម៉ត់ពេកចាគឺប៉ានេះបានហើយអ្នកនរគ្នាហើយឆ្អឹងជនីហ្នឹងដូចនិយាយចឹងគឺថាប្រើភ្លើងតិចខ្លាំងមែនតើហ្មងដើម្បីឲ្យវាផុយល្អហើយអត់លបេះចេញពីឆ្អឹងហ្នឹងណាហើយឥឡូវសកម្មភាពវឹកវររបស់ពួកខ្ញុំហ្នឹងគឺបាននៅតែបន្តធម្មតាវាមានអ្នកឆាបហើយមានអ្នកចិតបន្លែផ្សេងហើយអ្នកធ្វើសុបផ្សេងអញ្ចឹងណាឥឡូវកាត់ចូលមកដល់ពេលឆ្អឹងជនីហ្នឹងត្រូវបានផុយហើយអ្នកទាំងគ្នាយើងមកធ្វើទឹកសុបផ្សេងទៀតទឹកសុបនេះគឺពួកខ្ញុំដាក់ពោតខ្លះហើយនឹងខ្ទឹមបារាំងខ្លះដើម្បីឲ្យទឹកស៊ុបនឹងមានជាតិហើយបន្ទាប់មកក៏យើងចាប់ផ្ដើមដួសឆ្អឹងជនីដែលយើងស្ងោរមុននឹងដាក់ចូលទៅក្នុងទឹកស៊ុបដែលធ្វើមិញនឹងឯងអ្នកទាំងគ្នាឲ្យទុកវាមកពុះទៅគឺអាចញ៉ាំបានហើយហើយគ្រឿងគឺដាក់តាមចំណង់ចំណូលចិត្តយើងចូលចិត្តប្រៃដាក់ប្រៃទៅហើយចូលចិត្តផ្អែមដាក់ផ្អែមតាមនឹងទៅអានឹងយើងដាក់តាមចំណង់ចំណូលចិត្តខ្លួនឯងណាតិចទៀតដល់វគ្គចាក់ម្ទេសចូលបន្ទាប់ពីចាក់ម្ទេសចូលលាយក្រូចឆ្មារលាយអីហើយគឺយើងអាចយកទៅញ៉ាំបានហើយសម្រាប់អ្នកដែលចូលចិត្តហឹរអាចដាក់ម្ទេសច្រើនជាងនឹងហើយទុកទឹកស៊ុបនឹងឲ្យរៀងពុះយូរជាងនឹងទៀតក៏បានដែរដើម្បីឲ្យវាចេញជាតិហឹរខ្លាំងណាតែបើអត់ចូលចិត្តហឹរទេប៉ានេះគឺល្មមហើយអានឹងគឺរៀងជូរខ្លាំងបានឆ្ងាញ់អ្នកទាំងគ្នាឥឡូវចាប់ផ្ដើមដួសឆ្អឹងជនីនឹងដាក់ចូលចានសូបទឹកស៊ុបសូបអីហើយហើយឃើញពណ៌អត់គឺឡើងតំណងខ្លាំងមែនតើតែម្ដងណានេះនិយាយពីថាម្ទេសវិញឡើងកប់សេរីហ្មងអ្នកដែលចូលចិត្តហឹរហោះអីមួយឆ្នាំនេះគឺត្រូវហ្មងអ្នកទាំងគ្នាថាដួសមកឡើងឈ្ងុយហ្មងហើយអត់ភ្លេចទេនៅពេលដែលញ៉ាំអីហលហលក្តៅក្តៅហ្នឹងគឺខ្ញុំតែងតែបើក express មកកំប៉ុងផឹកជាមួយហ្មងនិយាយទៅយើងដាក់ទឹកកកមកកែវចឹងមកហើយយើងគាស់មកកំប៉ុងមកអ្នកនរគ្នាយើងញ៉ាំហត់អាហលហលហ្នឹងបដាញ៉ាំ express បដាគឺបេះហ្មងហើយគឺមានរង្វាន់ទៀតនេះគ្រាន់តែចាក់មកគឺឡើងឈ្ងុយក្លិន strawberry ហ្មងហើយរសជាតិគេវិញឡើងឆ្ងាញ់និយាយទៅសំជាមួយនឹងអាកាសធាតុក្តៅចឹងហ្មងនិយាយទៅខែក្តៅចឹងបាន express មកកំប៉ុងមកគឺ refresh ហ្មងឥឡូវនេះដល់វគ្គភ្លុកហើយនិយាយថាឆ្អឹងជនីយើងគឺផុយល្អខ្លាំងមែនតើរបៀបថាយើងលើកខំផុយបានអញ្ចឹងណាគឺផុយទុនល្មើយហ្មងនេះមើលតែមុខជាលៀបញ៉ាំទៅដឹងហើយអ្នកនរគ្នាគឺតំណងខ្លាំងមែនតើហ្មងហើយនិយាយថាចុងផុយយើងវិញគឺអត់មានតលៈលភាចោះទេគឺញ៉ាំរហូតមកនេះ
ញ៉ាំបដាផឹកបដាយីថារសជាតិខប់សេរីហើយវីដេអូនេះគឺមានតែប៉ុណ្្នឹងទេបាយបាយអ្នកនរគ្នាចាំជួបគ្នានៅវីដេអូក្រោយហើយបើចង់ឲ្យអត់មានធ្វើអីទៀតកុំភ្លេចខមមិននៅក្នុងវីដេអូហ្នឹង